បាទជំរាបសួរពួកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះបាទចុងភៅគាត់ចង់បង្ហាញបាទបងប្អូនពីរបៀបធ្វើជានំបញ្ចុកសម្លខ្មែរយើងបងប្អូនបាទហើយនឹងហើយថ្ងៃនេះត្រូវជាថ្ងៃទី7ខែ12 2022បងប្អូននឹងហើយនឹងចុងភៅគាត់មានលក្ខណៈពិសេសបាទក្នុងការបង្ហាញពីរបៀបធ្វើជាសម្លខ្មែរយើងបងប្អូនបាទហើយនឹងហើយបន្តិចទៀតនេះបាទចុងភៅគាត់នឹងរៃរាប់ពីរបៀបផ្សំគ្រឿងយ៉ាងម៉េចយ៉ាងម៉េចសូមបងប្អូនអញ្ជើញទស្សនាទាំងអស់គ្នាដូចតទៅបងប្អូនបាទសូមអរគុណចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញពីរូបមន្តពិសេសនៃការធ្វើទឹកសឡខ្មែររបស់យើងបងបងប្អូនហើយការក្នុងការធ្វើទឹកសឡខ្មែររបស់យើងហ្នឹងគឺយើងចែកចេញជា3ផ្នែកនៃហើយយើងត្រូវតែមានរបស់ទាំងអស់នេះគឺនៅលើតុដោយតែបងប្អូនបានឃើញទាំងអស់អស់នេះបងប្អូនចាហើយខ្ញុំចែកចេញជា3ផ្នែកហើយក្រុមទី1នៃការធ្វើហ្នឹងគឺយើងត្រូវមានត្រីនេះក្រុមទី1ហើយយើងត្រូវមានគល់ស្លឹកក្រៃហើយនៅស្លឹកខូចសោចសម្រាប់យកទៅស្ងោរវាចាហើយចំណែកឯវគ្គទី2ចាហើយនៅវគ្គទី2គឺយើងត្រូវមានស្លឹកក្រៃបងប្អូនអាចយកគល់ស្លឹកក្រៃក៏បានស្លឹកក្រៃក៏បានប៉ុន្តែបើស្រំសឡប្រហែលខ្មែររបស់យើងហ្នឹងគឺត្រូវមានពណ៌ខៀវអញ្ចឹងហើយស្លឹករបស់វាពេលដែលយើងស្លទៅវាឈ្ងុយជាងបងប្អូនហើយយើងត្រូវមានខ្ជាយចាហើយមានស្លឹកខូចសោចនេះគឺរមៀតស្រស់យើងហ្នឹងណាហើយនឹងខ្ទឹមសចាហើយគ្រឿងផ្សំនៃក្រុមទី3គឺនៅកន្លែងនេះគឺយើងត្រូវតែមានស្ករត្នោតយើងអាចប្រើស្ករសក៏បានដែរបងប្អូនដូចតែគ្នាឯងប៉ុន្តែខ្ញុំជ្រើសរើសយកស្ករត្នោតហើយនេះគឺអំបិលទឹកត្រីត្រូវមានប្រហុកចាបើបងប្អូនចូលចិត្តដាក់ប្រហុកក៏បានអត់ចូលចិត្តក៏អត់ដាក់ក៏បានដែរបងប្អូនហើយអានេះគឺម្សៅស៊ុបហើយមានសណ្តែកដីដែលខ្ញុំបានលីងរួចហើយណាបងប្អូនហើយនេះខ្ទិះដូងនេះខ្ញុំយកម៉ាក់នេះបងប្អូនម៉ាក់នេះឈ្ងុយណាបងប្អូនខ្ទិះដូងម៉ាក់ហ្នឹងចាហើយចំណែកឯនេះគឺយើងរបស់មួយផ្សេងទៀតគឺសម្រាប់យើងញ៉ាំជាមួយនឹងសឡយើងណាបងប្អូនវាមានបន្លែគ្រប់មុខបងប្អូនអាចដាក់បន្លែអីក៏បានដែរតាមតើបងប្អូនចូលចិត្តណាខ្ញុំមានសាយ៉ុងចេកសណ្តែកគួរហើយស្លឹកឃីវឃីវនេះខ្ញុំអត់ច្បាស់ថាវាជាស្អីដាក់តែយើងចូលចិត្តញ៉ាំនំជាមួយនំបញ្ចុកណាបងប្អូនហើយនេះគឺតែសក់សណ្តែកបណ្ដោះផលិតស្រស់របស់យើងណាហើយនៅម្ទេសក្រៀមរបស់យើងហើយម្ទេសស្រស់បងប្អូនហើយនេះនឹងបញ្ចប់ចាំបញ្ចប់ខ្ញុំចាប់ហើយហើយបងប្អូនអូខេអញ្ចឹងចាំមើលអញ្ចឹងចាំខ្ញុំចាប់ផ្ដើមបង្ហាញបងប្អូននៃក្រុមទី1ណាបងប្អូនអូខេនឹងវគ្គទី1សិនចាចាអូខេអញ្ចឹងមាន3វគ្គណាបងប្អូនបាទវគ្គទី1គឺគាត់យកត្រីយើងទៅស្ងោណាចាចាហើយស្ងោហ្នឹងគឺមានគ្រឿងដូចជាគល់ស្លឹកក្រៃគល់ស្លឹកក្រៃបងប្អូនចាគល់ស្លឹកក្រៃហើយស្លឹកខូចសោតហ្នឹងគឺយើងដាក់ស្ងោជាមួយគ្នាដើម្បីឲ្យគល់ស្លឹកក្រៃស្លឹកខូចសោតហ្នឹងវាកាត់ក្លិនឆ្អាបរបស់ត្រីយើងណាបងប្អូនហ្នឹងហើយអូខេអញ្ចឹងចាំបង្ហាញបងប្អូនទស្សនាបន្តមកទៀតណាអូខេចាចាចាបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំដាំទឹករបស់ខ្ញុំបានពុះហើយណាបងប្អូន
នេះទឹកដែលខ្ញុំដាំទុកមិញហ្នឹងណាឥឡូវពុះហើយហើយនៅពេលដែលណានៅពេលដែលទឹករបស់យើងពុះហ្នឹងបងប្អូនយើងដាក់នេះស្លឹកក្រូចសើចយើងតម្លាក់ចូលហើយនឹងកូនសាក្រៃរបស់យើងតម្លាក់ចូលទៅក្នុងហ្នឹងចាយើងរំងាស់វាទៅបន្តមកហើយនៅពេលដែលយើងដាក់រំងាស់ហ្នឹងបងប្អូនយើងដាក់អំបិលចូលបន្តិចបាក់ខ្ញុំដាក់ប៉ុណ្ណេះចាឥឡូវយើងដាក់ចូលហើយខ្ញុំកូរវាឲ្យលាយបាត់អំបិលដែលខ្ញុំដាក់ចូលនោះវាលាយបន្តិចសិនណាចាខ្ញុំចាប់ផ្ដើមលើកត្រីដាក់ចូលទៅក្នុងទឹកស្ងោររបស់យើងខ្ញុំមានត្រីរ៉ស់ចឹងត្រីគេអាចដាក់ត្រីណាក៏បានដែរណាចាចាដាក់ត្រីណាក៏បានដែរប៉ុន្តែខ្ញុំចូលចិត្តត្រីនេះគឺវាមានវាសិតតែសាច់ឆ្ងាញ់ហើយខ្ញុំដាក់ត្រីពោចូលក្នុងនឹងដើម្បីឲ្យវាមានខ្លាញ់ណាចាហើយខ្ញុំរងាស់វារហូតដល់ពុះឆ្អិនសាច់អីទៅចាំពេលណាដែលឆ្អិនសាច់ហើយចាំយើងលើកត្រីនឹងចេញយើងយកមកបេះសាច់វាអូខេចាអញ្ចឹងប៉ុណ្្នឹងឯងចាំពេលហើយចាំយើងបង្ហាញបងប្អូនតតទៀតណាចាចាពេលវាឆ្អិនហើយអីហើយចាំយើងលើកត្រីនឹងយកទៅបេះសាច់ទៅបេះសាច់ទៀតអូទស្សនាបន្តបងប្អូនបាទចាបងប្អូនទាំងអស់គ្នាឥឡូវនេះត្រីរបស់ខ្ញុំបានស្ងោរឆ្អិនហើយណាបងប្អូនខ្ញុំលើកដាក់ឆ្អិនចាននេះហើយវាយើងទុកឲ្យត្រជាក់សិនណាចាំយើងបេះសាច់របស់វាណាបងប្អូនវាពងនៅក្តៅក្តៅហើយចំណែកនេះគឺជាផ្នែកទី2យើងត្រូវការកឡុកគ្រឿងវាសិនណាបងប្អូននេះហើយខ្ជាយវិញហ្នឹងយើងហាន់ទូចទូចអញ្ចឹងណាល្មៀតនេះយើងហាន់ឲ្យទូចទូចអញ្ចឹងទៅយើងស្រួលកឡុកម៉ាស៊ីនរបស់យើងណាចូលទៅអញ្ចឹងយើងទុកឲ្យត្រីត្រជាក់ហើយយើងអត់តន់ធ្វើអីទេយើងមកធ្វើវគ្គទី2បងប្អូនចាវគ្គទី2ហ្នឹងគឺយើងក្លុកគ្រឿងរបស់យើងទាំងអស់ណាតើត្រជាក់បើយើងចាប់ដាំបេះសាច់ត្រីមែនទេចាចាឥឡូវកុំឲ្យយើងខាត់ពេលយើងកុំឲ្យខាត់ពេលគឺយើងចាប់ដាំក្លុកធ្វើផ្នែកទី2នៃគ្រឿងរបស់យើងសិនណាឥឡូវខ្ញុំដាក់ចូលគ្រឿងនេះខ្ញុំក្លុកប្រកដាលសិនខ្ញុំដាក់ទឹកចូលបន្តិចបងប្អូនចាបងប្អូនទាំងអស់គ្នាឥឡូវនេះគ្រឿងរបស់ខ្ញុំបានក្លុកហើយណាបងប្អូននេះឃើញខៀវល្អអញ្ចឹងហ៎ចាលក្ខណៈរបស់នំបញ្ចុកសន្លខ្មែរយើងណាគឺយើងត្រូវការយកស្លឹកក្រៃដើម្បីយើងយកមកក្លុកគឺវាខៀវល្អអញ្ចឹងបងប្អូនហើយក្លិនរបស់វាគឺឈ្ងុយខុសពីគល់សាក្រៃបងប្អូន
ហើយពេលដែលយើងស្លទៅក្លិនគឺយើងឈ្ងុយប្រហើរចេញពីស្លឹកក្រៃរបស់យើងគឺឈ្ងុយឆ្ងាញ់ហ្មងបងប្អូននេះខ្ញុំកោចច្បាល់វាស្មើគ្នាហើយតបមកហើយអឺឥឡូវនេះត្រីរបស់យើងតិចឯណាបងប្អូនខ្ញុំទុកម្ដុំសិនគ្រឿងរបស់យើងបានទុកម្ដុំហើយណាហើយបន្តមកយើងមកមើលត្រីរបស់យើងត្រីរបស់យើងនេះឥឡូវចាប់ដើមតិចឲ្យហើយចង់ជម្រាបបងប្អូនចានៅពេលដែលយើងស្ងោត្រីហើយយើងនៅពេលដែលយើងបេះសាច់ត្រីគឺយើងត្រូវបកស្បែកវាចេញបងប្អូនត្រីរបស់យើងយើងត្រូវបកស្បែកវាចេញណាយើងអត់ដាក់ស្បែករបស់វាចូលទៅក្នុងសឡឯងវាធ្វើឲ្យពណ៌សឡរបស់យើងអត់ស្អាតណានេះយើងត្រូវបេះវាចេញអញ្ចឹងណាហើយពេលដែលយើងបេះត្រីនឹងហើយគឺយើងស្ទាបវាស្ទាបវាថាតើវាមានឆ្អឹងអត់អីអត់អញ្ចឹងណាបងប្អូនយើងស្ទាបអញ្ចឹងទៅស្ទាបយ៉ាងទៅយើងអត់មានឆ្អឹងយើងដាក់នៅផ្នែកនេះផ្សេងទៀតនៅលើចានមួយស្មីទៀតអញ្ចឹងណាហើយយើងបេះត្រីនឹងឲ្យអស់ហើយចាំយើងយកទៅបុកឥឡូវខ្ញុំបេះត្រីនេះសិនខ្ញុំស្ទាបឆ្អឹងវាម្ដងតិចម្ដងតិចអញ្ចឹងលក្ខណៈពិសេសគ្រឿងរបស់យើងហ្នឹងគឺយើងអត់ប្រើគល់ស្រក្រៃទេយើងប្រើជាស្លឹកលីគល់ខ្លះដែរអត់ទេអត់ទេស្លឹកសុទ្ធហ្មងចាស្លឹកបាទអញ្ចឹងសូមជម្រាបបងប្អូនបើតើបងប្អូនខ្លះគាត់បងប្អូនខ្លះគាត់យកគល់ស្រក្រៃតែចំពោះយើងអត់យកគល់ស្រក្រៃគឺស្លទៅអត់ក្លិនអត់ប្រហើរឈ្ងុយទៅស្លឹកទេអញ្ចឹងខុសគ្នាណាចាខុសគ្នាហើយស្លប្រហើរពាក្យថាស្លប្រហើរគឺគេត្រូវការយកស្លឹករបស់វាស្លប្រហើរហ្នឹងតាំងពីបោះខ្មែររបស់យើងតាំងពីដើមមកអញ្ចឹងណាគឺគាត់យកស្លឹកគឺធ្វើឲ្យឈ្ងុយឆ្ងាញ់ហ្មងបាទអញ្ចឹងហ្នឹងជម្រាបបងប្អូនលក្ខណៈពិសេសដែរក្នុងការប្រើគល់ស្រក្រៃហ្នឹងក៏ខុសពីគេដែរម្នាក់របស់យើងចាចាបាទអូខេអញ្ចឹងចាំទស្សនាបន្តទៀតបងប្អូនបាទចាបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំបានបេះត្រីរួចហើយបងប្អូនបេះត្រីរួចហើយហើយពេលដែលយើងបេះហ្នឹងបងប្អូនយើងត្រូវស្ទាបឆ្អឹងរបស់វាចាញ់ឲ្យអស់ណាបងប្អូនកុំឲ្យមានឆ្អឹងនៅខាងក្នុងណាបងប្អូនឥឡូវនៅពេលដែលខ្ញុំបេះរួចហើយខ្ញុំត្រូវការបុកវាឲ្យម៉ត់ហើយចាំយើងធ្វើវគ្គទីខ្ញុំនឹងបង្ហាញបងប្អូននៅការវគ្គទី3នៃការផ្សំគ្រឿងទៀតបងប្អូនហ្នឹងហើយអូខេចាឥឡូវខ្ញុំដាក់ចូលទៅក្នុងត្បាល់យើងនេះហើយយើងបុកឲ្យម៉ត់ណាបងប្អូនចាចាំពេលរៀបចំបុកហើយអស់ហើយចាំបងប្អូនបងប្អូនថានយើងត្រូវធ្វើវគ្គទី3មួយទៀតបងប្អូនដែលលក្ខណៈពិសេសរបស់នៃការធ្វើសម្លខ្មែរយើងហ្នឹងណាហ្នឹងហើយគឺយើងពាក្យអត់ធ្វើដូចគេទេណាចាអត់ធ្វើដូចគេទេបាទគឺពិសេសជាងគេបងប្អូនចាចាំទស្សនាវគ្គបន្តបងប្អូនបាទឥឡូវនេះត្រីយើងបានបុករួចហើយណាបងប្អូនប៉ុន្តែនៅពេលដែលបុកណាបងប្អូននេះយើងមើលយើងត្រូវរើសឆ្អឹងវាចាញ់ណាចាញ់ពីចាញ់ពីសាច់ត្រីណាបងប្អូនយើងមើលមួយមួយយើងខ្លាចវាមានឆ្អឹងពេលដែលវាមានឆ្អឹងទៅពេលយើងស្លទៅពេលយើងញ៉ាំអត់ប្រយ័ត្នខ្លាចវាឆ្លាក់ណាបងប្អូននេះខ្ញុំឃើញណាឃើញឆ្អឹងហ៎ខ្ញុំយើងបន្លែពេលខ្លះយើងបន្លែវាបន្លែអត់អស់ហើយតែតរពេលយើងបុកទៅអាឆ្អឹងហ្នឹងវាចេញមកខាងក្រៅហើយវាដែតមកអញ្ចឹងណាបងប្អូនយើងអាចមើលឃើញផ្ទាល់នឹងផ្នែករបស់យើងបានណាហើយបន្ទាប់ពីហ្នឹងខ្ញុំបុកត្រីហើយយើងត្រូវការបុកសរសៃដីនេះមួយទៀតដើម្បីដាក់ចូលទៅក្នុងលាយគ្រឿងរបស់វាបងប្អូនចាឥឡូវខ្ញុំបុកសរសៃដីហ្នឹង
អមមួយទៀតសូមផ្នែកជំនាញបងប្អូនត្រង់ថាត្រីពេលដែលយើងបុកហ្នឹងគឺយើងត្រូវតែបុកត្រីហ្នឹងឲ្យម៉ត់ដល់បងប្អូនដើម្បីឲ្យពេលយើងស្លោទៅវាមានជាតិសៃមានតែសៃឡើងល្អបងប្អូនខ្លងខ្លាញ់ហ្នឹងឥឡូវនេះស្រេចដីយើងចង់បត់បុកម៉ត់ខ្លាំងក៏បានយើងគ្រាន់តែញុំញុំវាឲ្យបែកក៏បានដែរបងប្អូនតាមបងប្អូនចំណង់ចំណូលចិត្តណាអានឹងអត់អីទេហើយចាំញុំបុកហើយចាំញុំបង្ហាញបងប្អូននៃការលីគ្រឿងវគ្គនៃផ្នែកទី3ទៀតណាបងប្អូនបាទបងប្អូនចាំទស្សនាបន្តបាទចាបងប្អូនអរគ្នាឥឡូវនេះញុំបុកស្រែកដីរួចទេណាខ្ញុំដាក់ចូលទៅក្នុងត្រីរបស់យើងហ្មងបងប្អូនហើយចង់ជម្រាបបងប្អូនត្រង់កន្លែងនេះមួយត្រីរបស់ខ្ញុំហ្នឹងវាមានចំនួន3ផោនណាបងប្អូនត្រីនេះមានចំនួន3ផោនហើយវាមានគ្រឿងដូចបងប្អូនបានឃើញស្រាប់អញ្ចឹងណាប៉ុន្តែខ្ញុំអត់បានអត់អាចជម្រាបបងប្អូនថាអូខេឥឡូវវាត្រូវពេលដែលយើងដាក់គ្រឿងហ្នឹងចំនួនប្រមាណឬក៏អីអីហ្នឹងចំនួនប្រមាណទេណាបងប្អូនវាខុសពីការដែលយើងធ្វើជានំឬក៏យើងធ្វើជាម្សៅអីមួយអញ្ចឹងវាមានចំនួនកង្វល់តែនៃការធ្វើម្ហូបនេះគឺវាខុសពីគ្នាដូចថាបងប្អូនខ្លះគាត់ចូលចិត្តផ្អែមចូលចិត្តប្រៃចូលចិត្តអីអញ្ចឹងទៅវាលក្ខណៈខុសៗគ្នាអញ្ចឹងទៅខ្ញុំអត់បានជម្រាបបងប្អូនថាអូឥឡូវត្រូវដាក់គ្រឿងក្រៅវាចំនួនប្រមាណចំនួនប៉ុន្មានណាបងប្អូនហ្នឹងហើយបងប្អូនគាត់ចង់ជម្រាបបងប្អូនថាការផ្សំគ្រឿងគាត់បង្ហាញពីការផ្សំគ្រឿងមានត្រូវប្រើគ្រឿងអីខ្លះបងប្អូនតែដល់ពេលថាតើដាក់ចំនួនប៉ុណ្ណាប៉ុណ្ណាអានោះវាអាស្រ័យទៅលើការដែលយើងចូលចិត្តបាទទៅតាមគ្រួសារនីមួយនីមួយសាបប្រៃជូរអីចឹងទៅបាទទៅតាមនឹងហើយនឹងឲ្យគាត់ថាអ្វីដែលយើងប្រើបងប្អូនអាចទស្សនាទៅតាមចំនួនសាច់ត្រីហើយនឹងគ្រឿងបាទចាចាប្រើចំនួនប៉ុណ្ណឹងសម្រាប់គ្រួសារពួកខ្ញុំហើយបើគ្រួសារបងប្អូនថាចង់បន្ថែមឲ្យផ្អែមជាងហ្នឹងឬក៏បន្ថែមឲ្យគ្រឿងឲ្យវិមុតជាងហ្នឹងបងប្អូនអាចបន្ថែមទៀតទាំងទៅណាចា៎ពួកយើងបង្ហាញក្នុងវីដេអូនេះគ្រាន់តែចង់បង្ហាញបងប្អូនតែពីគ្រឿងផ្សំទេបងប្អូនបាទត្រូវប្រើគ្រឿងផ្សំអីខ្លះហើយនឹងរបៀបធ្វើយ៉ាងម៉េចយ៉ាងហើយនឹងរបៀប step by មកដំណាក់កាលមកដំណាក់កាលបាទក្នុងការធ្វើហ្នឹងបងប្អូនបាទនឹងឲ្យបងប្អូនចង់ជម្រាបប៉ុណ្្នឹងឯងបាទចាហើយឥឡូវនេះខ្ញុំច្បល់ស្ដាយដីជាមួយត្រីរបស់យើងច្បល់ចូលអញ្ចឹងណាបងប្អូនចូលឲ្យសាប់អញ្ចឹងហើយបន្ទាប់មកលក្ខណៈពិសេសនៃការស្លសលខ្មែរនំបញ្ចុកគឺត្រង់នេះបងប្អូនតែខ្ញុំចង់ជម្រាបបងប្អូនតាំងពីដើមថាមានសលរបស់ខ្ញុំវាមានលក្ខណៈពិសេសគឺពិសេសត្រង់ថាខ្ញុំយកគ្រឿងទាំងអស់ហ្នឹងគឺគ្រឿងដែលខ្ញុំបានកិនហើយមានម្សៅស៊ុបអីទាំងអស់ហ្នឹងខ្ញុំដាក់ចូលទៅក្នុងសឡឲ្យនៅក្នុងត្រីរបស់យើងពេលដែលយើងកូរឲ្យហាក់យើងដាក់ចូលហើយយើងកូរឲ្យសព្វយើងកូរឲ្យសព្វហើយហើយយើងទុករយៈពេលខ្ទង់10នាទីចាំយើងយកទៅស្លហេតុអីបានខ្ញុំជម្រាបបងប្អូនអញ្ចឹងពីព្រោះបងប្អូនមួយចំនួនភាគច្រើនដែលគាត់ស្លសឡខ្មែរយើងហ្នឹងណាគឺគាត់គ្រាន់តែយកត្រីបុកហើយគាត់យកតែគ្រឿងនេះច្បល់ចូលគ្នាហើយគាត់ដាក់លើឆ្នាំងស្លតែម្ដងប៉ុន្តែរបស់ខ្ញុំគឺខុសត្រង់ក៏ខុសពីបងប្អូនផ្សេងៗគឺត្រង់ថាខ្ញុំលាយចូលគ្រឿងហើយនៅពេលដែលបងប្អូននៅពេលណាដែលយើងលាយគ្រឿងទាំងអស់ហ្នឹងដាក់ចូលតាំងពីគ្រឿងដែលយើងកិនគ្រឿងម្សៅស៊ុបទឹកត្រីដាក់ចូលទៅសាច់ត្រីរបស់យើងហ្នឹងវាបើករសជាតិដែលយើងគ្រឿងរបស់យើងដាក់ចូលច
ូលទៅក្នុងហ្នឹងគឺវាមានចាប់ជាតិហ្មងបងប្អូនហើយអាគ្រឿងដែលយើងកិនហ្នឹងវាពណ៌បានស្អាតល្អវាខំចូលគ្នាបានល្អហើយវាឆ្ងាញ់ទៀតបងប្អូនហេតុអីអ្នកខ្លះទៅស្លទៅថាអត់ឆ្ងាញ់ទេអត់ឆ្ងាញ់ប៉ុន្តែបើសិនជាចង់ដឹងថាហ្នឹងនេះគឺជាក្បួនមួយដែលគឺស្លហើយគឺឆ្ងាញ់បំផុតហ្មងបងប្អូនបាទបងប្អូនហ្នឹងហើយដូចគាត់បានជម្រាបចឹងអ្វីដែលពួកយើងធ្វើពិសេសដល់លើសគេហ្នឹងគឺត្រង់ថាតែក៏មានបងប្អូនខ្លះគាត់ធ្វើដូចយើងដែរបងប្អូនបាទប៉ុន្តែគាត់ថាមួយចំនួនតែគាត់ធ្វើខុសពីយើងគាត់អត់បានយកមកច្បាល់លាយគ្រឿងជាមួយនឹងត្រីទេបងប្អូនបាទចា៎ហើយសម្រាប់ពួកយើងករណីពិសេសដែលខុសពីគេហ្នឹងទី1គឺយើងប្រើជាលក្ខណៈស្លឹកក្រីបងប្អូនអត់ប្រើជាគល់ទេហើយលក្ខណៈពិសេសទី2ដែលគាត់ចង់ជ្រាបបន្ទាប់ហ្នឹងគឺគ្រឿងដែលផ្សំទាំងប្រមាណហ្នឹងគឺយើងអត់ដាក់ចូលទៅក្នុងទឹកសម្លទេបងប្អូនបាទគឺយើងច្បាល់លាយជាមួយនឹងសាច់ត្រីហ្នឹងតរតែម្ដងបាទចា៎ហើយបន្ទាប់មកដល់ពេលយើងទៅគ្រឿងសម្លហ្នឹងចាំយើងភ្លក់ទៅតាមហ្នឹងទៅបើសិនជាបងប្អូនត្រូវការរសជាតិយ៉ាងម៉េចបងប្អូនអាចថែមថយតិចតួចចឹងទៀតណាចាចាហ្នឹងហើយបងប្អូនគាត់ចង់ជម្រាបប៉ុណ្្នឹងឯងបងប្អូនចាឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់គ្រឿងទាំងអស់ហ្នឹងបងប្អូននេះគឺស្លឹកក្រីដែលយើងបានកិនហើយហ្នឹងបងប្អូនខ្ញុំចាក់ចូលទៅក្នុងហ្នឹងហ្មងពេលដែលដាក់ចូលទៅបងប្អូនយើងនឹងមើលពណ៌វាពណ៌ដល់ខៀវស្អាតហ្មងបងប្អូនហើយយើងឈ្ងុយចាញ់ពីស្លឹកក្រីគឺឈ្ងុយផ្លែខុសពីយើងស្លពីគល់ស្លឹកក្រីគឺខុសគ្នាបងប្អូនយើងច្របល់ឲ្យសព្វច្របល់អញ្ចឹងមកបន្ទាប់មកហើយម្សៅស៊ុបដែលយើងត្រៀមហ្នឹងណាបងប្អូនយើងចាក់ចូលចាក់ចូលប៉ុណ្ណឹងសិនតើនេះយើងចាំយើងដាក់ចូលទៅក្នុងស្លថែមបើសិនជាទីខ្វះអីណាចាហើយអានេះគឺទឹកត្រីដែលយើងត្រៀមរួចហ្នឹងយើងចាក់ចូលនេះស្កតណាដែលយើងហ្នឹងចាយើងដាក់ចូលទៅហើយបងនេះដាក់ក្តារសិនបានហើយហើយនឹងទីដូងខ្ញុំដាក់ខ្ញុំយកម៉ាកនេះបងប្អូនខ្ញុំដាក់កន្លះកំប៉ុងសិននេះមាន400 ml ណាខ្ញុំដាក់តែកន្លះកំប៉ុងសិននេះចាហើយយើងច្របល់គ្រឿងទាំងអស់ហ្នឹងចូលឲ្យសព្វឲ្យសព្វបងប្អូនសព្វសាច់ហើយយើងទុករយៈពេល10នាទីដើម្បីឲ្យគ្រឿងដែលយើងបានដាក់ចូលហ្នឹងវាចូលជាតិបានល្អមកបងប្អូនសាច់ត្រីរបស់យើងវាខំអាគ្រឿងគ្រឹះរបស់យើងហ្នឹងគឺវាមានជាតិរួចស្រេចទៅហើយប៉ុន្តែបើសិនជាយើងយកត្រីហ្នឹងយកយើងអត់បានច្របល់គ្រឿងចូលដូចជាទឹកត្រីទឹកអីហ្នឹងចូលណាគឺពេលដែលយើងស្លទៅត្រីហ្នឹងទៅផ្សេងហើយទឹកស្លរបស់យើងទៅផ្សំបងប្អូនលក្ខណៈពិសេសវាគឺត្រង់កន្លែងហ្នឹងតែដែលនៅតាមកន្លែងផ្សេងៗគាត់ស្លឆ្ងាញ់អីឆ្ងាញ់ណាគឺត្រង់កន្លែងហ្នឹងឥឡូវខ្ញុំច្របល់វាឲ្យសព្វណាបងប្អូនហើយខ្ញុំទុករយៈពេល10នាទីចាំខ្ញុំយកទៅស្លនៅខ្ញុំដាំទឹកអាទឹកដែលជាស្ងោត្រីហ្នឹងយើងយកមកស្លអូអញ្ចឹងយើងអត់យកទឹកផ្សេងទេអត់យកទឹកផ្សេងទេយកទឹកដែលយើងស្ងោត្រីយកមកស្លចាចាហើយម្យ៉ាងទៀតយើងច្របល់នេះក៏យើងអត់តន់យកទៅនេះព្រាមដែរយើងទៅទុក10នាទីសិនបងប្អូនចាហើយយើងច្របល់ឲ្យសព្វសាច់ហ្មងណាបងប្អូនមិនក៏យើងត្រូវការទុកឲ្យ10នាទីសិនផ្លែដើម្បីឲ្យដើម្បីឲ្យខ្ទិះដូងទឹកត្រីហើយនឹងម្សៅស៊ុបស្ករហ្នឹងវាខំចូលគ្នាវាចូលគ្នា
ឲ្យបានល្អជាមួយនឹងសត្វក្រៃដែលយើងកាន់ហ្នឹងហ្នឹងឲ្យវាចាប់ជាតិសិនចាំយើងយកទៅដាំជាមួយនឹងទឹកតែត្រីយើងហ្នឹងចាចាអូខេបាទហ្នឹងហើយបងប្អូនចាំទស្សនាបន្តទៀតបងប្អូនបាទចាបងប្អូនឥឡូវបន្តពីខ្ញុំច្របល់គ្រឿងហើយនេះគ្រឿងខ្ញុំបានច្របល់ហើយណាបងប្អូនបន្តពីខ្ញុំច្របល់ត្រីច្របល់អីហើយណាខ្ញុំបើកភ្លើងដាំទឹកដៃយើងស្ងោត្រីពីមុនណាបងប្អូននេះទឹកស្ងោយើងទឹកយើងស្ងោត្រីណានេះទឹកស្ងោត្រីឥឡូវវាពុះហើយណាហើយចង់ជម្រាបបងប្អូនចង់នេះពេលទឹកយើងស្ងោត្រីនោះវាមានកោសក្រៃស្រកក្រូចសើចអីចឹងណាអញ្ចឹងយើងដួសចេញបងប្អូនអត់ទុកនៅក្នុងទឹកនឹងទៀតទេណាយើងដួសចេញអញ្ចឹងណាដួសអស់កុំឲ្យទុកនៅសល់អីអញ្ចឹងណាពីព្រោះទីទៀតហ្នឹងយើងត្រូវដាក់ត្រីចូលអីអញ្ចឹងណាចានេះខ្ញុំដួសអាគ្រឿងកោសក្រៃកោសអីរបស់អស់ហ្នឹងហើយចង់ជម្រាបបងប្អូនមួយទៀតពេលដែលយើងស្លហ្នឹងណាគឺយើងអត់យកទឹកកៅផ្សេងអីទេបងប្អូនគឺយើងយកទឹកដែលយើងទឹកស្ងោត្រីហ៎យើងយកមកស្លហ្មងបងប្អូនទឹកស្ងោត្រីគឺវាមានជាតិស្រាប់ហើយបងប្អូនអញ្ចឹងណាហើយបន្ទាប់ពីហ្នឹងហើយនេះគឺប្រហុកដែលយើងត្រូវជ្រុំនៅក្នុងទឹកស្ងោយើងហ្នឹងហើយបើបងប្អូនចូលចិត្តញ៉ាំប្រហុកក៏ដាក់ទៅបើបងប្អូនអត់ចូលចិត្តទេក៏មិនបាច់ដាក់ក៏បានដែរហើយបងប្អូនចូលចិត្តច្រើនជាងហ្នឹងក៏បងប្អូនដាក់ចូលក្នុងហ្នឹងច្រើនទៅណាបងប្អូនឥឡូវខ្ញុំដាក់កត្រងហើយខ្ញុំដាក់អាប្រហុករបស់យើងដាក់ចូលក្នុងហ្នឹងហើយខ្ញុំជ្រុំវាដើម្បីឲ្យយកឆ្អឹងយកអីវាហ្នឹងចាញ់អញ្ចឹងយើងទៅយើងដាក់កត្រងវាអញ្ចឹងហើយយើងជ្រុំវាឲ្យជុំវាអស់ជាតិទៅពីព្រោះប្រហុកវាមានឆ្អឹងណាបងប្អូនអញ្ចឹងទៅយើងស្រោះច្រោះវាអញ្ចឹងណាចាឃើញហ៎សាច់ឆ្អឹងវាមានឆ្អឹងណាគ្រប់ចាពេលយើងជ្រុំចឹងហើយយើងលើកចាញ់ទៅហើយបន្ទាប់ពីយើងចឹងហើយយើងកោទឹកដែលយើងស្ងោណាកោឲ្យសពពីព្រោះវាមានប្រហុកនៅក្នុងហ្នឹងណាកោឲ្យសពចឹងហើយចាំយើងដាក់គ្រឿងដែលយើងបានច្របល់ចូលគ្នាមានត្រីមានអីនេះហ្នឹងណាបងប្អូននេះឃើញពណ៌ស្អាតទេស្អាតហើយឈ្ងុយហ្មងបងប្អូនឈ្ងុយពីស្លឹកក្រៃហ្នឹងឯងឃើញពណ៌បានល្អហ៎ចឹងខ្ញុំដាក់ចូលទៅក្នុងសឡយើងហ្មងខ្ញុំដួសតិចៗខ្លាចវាខ្ទាតខ្ញុំដាក់ចូលទាំងអស់ទៅដាក់ទៅខ្ញុំវិញអាពេលយើងដាក់ចូលចឹងយើងកោវាណាកោវាសពដាក់ចូលទៅអស់អូខ្ទាតខ្ទាតមែនចាឃើញពណ៌ល្អហើយបងប្អូនពណ៌ដល់ខៀវហ្មងណាខៀវខ្ញុំដាក់អស់ហើយចាបន្ទាប់ពីយើងដាក់ចូលក្នុងហ្នឹងហើយបងប្អូនយើងកូរវាឲ្យសព្វនៅក្នុងទឹកសឡរបស់យើងហ្នឹងហើយនៅពេលដែលយើងកូរឲ្យសព្វហើយយើងបិទគម្របឲ្យពុះ
នៅពេលដល់ពេលឲ្យវាពុះសពសាច់ល្អហើយចាំយើងភ្លក់ចាំយើងដាក់ខ្ទិះដូងដែលយើងត្រៀមថាយើងត្រូវដាក់ប្រមាណទៀតនៅពីលើនឹងហើយយើងភ្លក់រសជាតិរបស់វាថាតើវាល្មមនៃការដែលយើងចង់បានអត់ផ្អែមប្រៃអីចឹងណាបងប្អូនឈ្ងុយខ្ទិះដូងអីអីសាឬក៏វាសាបឬអីយើងថែមនៅពេលហ្នឹងណាបងប្អូនឥឡូវយើងកូរវាឲ្យសព្វចឹងហើយហើយយើងទុកឲ្យវាពុះចា៎បាទបន្តពីពុះទៀតចាំទស្សនាបន្តបងប្អូនចាចាបាទអូខេចាឥឡូវបងប្អូនទឹកស្លោខ្ញុំពុះហ្នឹងបងប្អូននេះពុះហើយពីពុះពុះហើយសាច់ត្រីរបស់យើងពងរីកទេណាបងប្អូនហើយឃើញនេះល្អបងប្អូនត្រីរបស់យើងហ្នឹងវាខំជាមួយនឹងគ្រឿងរបស់យើងណាឃើញកម្មខំបានល្អហើយបងប្អូនអញ្ចឹងហើយបានខ្ញុំជម្រាបបងប្អូនពីមុនថាលក្ខណៈពិសេសរបស់យើងហ្នឹងគឺត្រូវតែធ្វើយើងយកត្រីហ្នឹងយកច្បល់ជាមួយគ្រឿងមុននឹងយើងយកមកស្លណាបងប្អូនហើយធ្វើឲ្យគ្រឿងរបស់យើងខំជាមួយសាច់ត្រីហើយហើយត្រីរបស់យើងពេលដែលយើងញ៉ាំទៅហ្នឹងគឺឆ្ងាញ់ហ្មងបងប្អូនឥឡូវវាពុះហើយខ្ញុំបន្ថយភ្លើងតិចខ្លាចវាខ្ពុលចាខ្ពុលណាចាហើយនៅពេលដែរយើងពុះបានល្អអញ្ចឹងហើយយើងចាក់ដាក់ខ្ទិះដូងចូលបងប្អូននេះខ្ទិះដូងដែលខ្ញុំដាក់នៅសល់ហ្មងមញ៉ោបងប្អូននេះសល់ហ្នឹងខ្ញុំចាក់ចូលទៅក្នុងហ្នឹងហ្មងចាហើយខ្ញុំដាក់អានេះផាត់ពាក់កណ្ដាលទៀតទៅខ្ញុំអត់សិចអញ្ចឹងទឹកខ្ទិះដូងយើងប្រើមួយកំប៉ុងកន្លះមែនទេចាមួយកំប៉ុងកន្លះទៅតាមចំនួនដែលយើងស្លណាឆ្នាំងយើងប៉ុណ្ណឹងណាឆ្នាំងយើងប៉ុណ្ណឹងណាចាចាហើយយើងដាក់ខ្ទិះដូងប៉ុណ្ណឹងទៅហើយចាំយើងឲ្យវាពុះហើយយើងពុះហើយចាំយើងភ្លក់រសជាតិថាតើភ្លក់រសជាតិរបស់យើងហ្នឹងវាល្មមដែលយើងចង់បានអត់ចាំមើលតិចពុះឡើយបងប្អូនហើយក្លិនរបស់វាបងប្អូនឡើងឆ្ងុយហ្មងណាឆ្ងុយចេញពីគ្រឿងដែលស្លឹកក្រៃដែលយើងបានដាក់ចូលនោះបងប្អូនស្លឹកក្រៃពេលដែលយើងស្លទៅវាឆ្ងុយខុសពីគល់ស្លឹកក្រៃគល់ស្លទៅអត់ឆ្ងុយទេហើយតាមលក្ខណៈពិសេសត្រង់អញ្ចឹងបងប្អូនគល់ណាយើងអាចស្លតាស្លមួយជូរគ្រឿងមួយជូរអីបាននេះតែបើសិនជាស្លប្រហែលស្លលក្ខណៈខ្មែរយើងហ្មងណាគឺគេត្រូវការស្លឹកស្លឹកលក្ខណៈពិសេសរបស់វាគឺធ្វើឲ្យសឡរបស់យើងពណ៌ខៀវល្អហើយឈ្ងុយក្លិនរបស់វាគឺឈ្ងុយឈ្ងុយឆ្ងាញ់ហ្មងបងប្អូនថតកន្លែងហ្នឹងណាបងប្អូនហើយឥឡូវនេះបោះពុះហើយណាបងប្អូនឥឡូវខ្ញុំយកសាខ្ញុំភ្លក់បន្តិចសិនតើតារបស់ខ្ញុំហ្នឹងវាល្មមឬក៏វាសាបឬយ៉ាងម៉េចហ៎របស់ខ្ញុំហៀងសាបតិចបងប្អូនអញ្ចឹងខ្ញុំប្រៃខែទឹកត្រីបន្តិចខ្ញុំបន្តឲ្យថយភ្លើងបន្តិចកុំឲ្យវាខ្ពុលខ្លាំងខ្ញុំត្រូវការថែទឹកត្រីបន្តិចចាអញ្ចឹងយើងកូរឲ្យសព្វទៅណាពេលដែលយើងថែមគ្រឿងអីយើងកូរឲ្យសព្វកូរឲ្យវាសព្វសាច់ហើយឲ្យវាពុះបន្តិចទៅចាំយើងភ្លក់មកសាទៀតថាតើនឹងវាល្មមអ្វីដែលយើងចង់បានទៅឥឡូវខ្ញុំសឹមភ្លក់មួយទៀតសិនបានទេបងប្អូនទឹកសឡរបស់ខ្ញុំបានហើយ
នេះយើងងាប់បានប៉ុណ្ណឹងពុះប៉ុណ្ណឹងហើយសាច់ត្រីរបស់យើងឡើងម៉ត់វាឡើងជាដុំដុំបងប្អូននេះវាឡើងដុំយ៉ាងនេះបងប្អូនមើលមើលគេដុំដុំអញ្ចឹងណាគេដុំតែសាយសាយអញ្ចឹងណាហើយបើបងប្អូនចូលចិត្តខ្ទិះដូងច្រើនបងប្អូនអាចដាក់ខ្ទិះដូងតាមបងប្អូនចំណងចំណូលចិត្តបានណាចាឥឡូវខ្ញុំបិទភ្លើងឲ្យបងប្អូនចាត្រឡប់ខ្មែរខ្ញុំរួចរាល់ហើយអញ្ចឹងខ្ញុំទៅរៀបចំចានដាក់នំបញ្ចុកដាក់បន្លែវិញហើយយើងភ្លក់មើលថាតើរសជាតិរបស់វានឹងវាត្រូវជាមួយនឹងសឡយើងអត់បងប្អូនបាទហ្នឹងហើយបងប្អូនចាំទស្សនាតែគាត់រៀបចំបងប្អូនដាក់ចូលចានចូលអីចឹងទៅបាទចា៎ហើយហ្នឹងហើយមានតែប៉ុណ្ណឹងបងប្អូនបាទចាំទស្សនាបន្តទៀតបងប្អូនបាទចា៎បងប្អូនឥឡូវនេះខ្ញុំលើកឆ្នាំងនេះសឡរបស់ខ្ញុំរួចរាល់ហើយណាបងប្អូនឥឡូវខ្ញុំចាប់បន្លែដាក់ចូលចានឲ្យហើយសិនអាយើងចេកយើងមានបន្លែអីយើងដាក់បន្លែហ្នឹងបងប្អូនអត់អីឲ្យដល់បងប្អូនចូលចិត្តបន្លែមួយណាក៏បានដែរណាតែនេះបងប្អូននេះគឺស្លឹកកទួតណាឆ្ងាញ់ណាស់ណាបងប្អូនវាត្រូវជាមួយនឹងនំបញ្ចុករបស់យើងណាចាយើងដាក់មុខតិចមុខតិចទៅនេះស្ដាយបន្តដាក់មុខតិចចឹងណាតាមចិត្តបងប្អូនស្លឹកចូលចិត្តណាហើយសំខាន់ជាងគេគឺផលិតឆ្ងាញ់ណាបងប្អូនពេលសឡំជាមួយសឡខ្មែរណាចាដាក់ប៉ុណ្ណឹងតែហើយស្លឹកមានស្លឹកត្រួយរាំងដែរណាអមមានបងប្អូនខ្ញុំដាក់ចូលក្នុងហ្នឹងខ្ញុំភ្លេចជម្រាបមិញមានស្លឹកត្រួយរាំងហើយនេះស្លឹកកទួតជាមួយគ្នាហើយនំបញ្ចុកខ្ញុំដាក់ចូលខ្ញុំចាប់ហើយនំបញ្ចុកនេះបងប្អូនបងប្អូនមើលសាច់សឡនំចុកខ្ញុំហ្នឹងមើលបងប្អូនមើលឡើងដុំដុំហ្មងហ៎ហើយឡើងខៀវហើយក្លិនវាក៏ឈ្ងុយដែរឈ្ងុយមែនតើណាមើលតំណងគួរឲ្យចង់ញ៉ាំហើយចាំបងប្អូនដួសចា ហើយយើងហើយបងប្អូនចូលចិត្តម្ទេសចូលចិត្តអីបានតាមចំណងចំណូលចិត្តបងប្អូនណាចា ហើយឥឡូវសឡនំបញ្ចុកខ្ញុំស្លរួចរាល់ហើយបងប្អូនហើយអញ្ចឹងចាំមើលបងប្អូនមើលចុចសំទោសបងប្អូននៅពេលចាំមើលបងប្អូនចូលមើលវីដេអូរបស់ខ្ញុំហើយសាកធ្វើរូបមន្តដែលខ្ញុំបានជម្រាបបងប្អូននឹងថាតើរសជាតិយ៉ាងម៉េចដែរហើយការស្លវាល្អយ៉ាងម៉េចដែរអញ្ចឹងពេលដែលបងប្អូនចូលចិត្តសូមកុំភ្លេចជួយ comment ហើយនិងជួយចុច like នៅវីដេអូខ្ញុំហើយនិងជាពិសេសសូមកុំភ្លេចជួយ subscribe នៅលើនៅ channel របស់ពួកខ្ញុំទាំងពីរអ្នកផងបងប្អូនបាទហ្នឹងហើយបងប្អូនសូមជម្រាបថាថ្ងៃនេះខ្ញុំបង្ហាញពីរបៀបធ្វើនំបញ្ចុកសឡខ្មែរយើងបងប្អូនហើយក៏សូមតែបញ្ចប់ទៅត្រឹមនេះដែរហើយនឹងបងប្អូនដូចគាត់ជម្រាបចឹងបើចូលចិត្តវីដេអូពួកយើងទៅពីរនាក់
បងប្អូនបាទសូមជួយភ្លេចជួយចុច Subscribe បាទនៅលើ Channel ខ្ញុំទៅហើយខ្ញុំនឹងមាននៅមហោបជាច្រើនបាទដែលគ្រងនឹងបង្ហាញបងប្អូននៅឱកាសក្រោយៗទៀតបាទហើយនឹងឲ្យបងប្អូនខ្ញុំទាំងពីរនាក់បាទសូមថ្លែងអំណរគុណបាទដល់បងប្អូនដែលតែងតែគ្រប់គ្រងនៅ Channel របស់ខ្ញុំទាំងពីរនាក់បាទសូមជូនពរបងប្អូនបាទជួបប្រទះតែសុខសុភមង្គលគ្រប់ក្រុមគ្រួសារហើយជៀសផុតពីជំងឺឈឺស្កាត់ទាំងអស់គ្នាបងប្អូនបាទនឹងឲ្យបងប្អូនហើយដូចខ្ញុំជម្រាបចឹងបងប្អូនបើសិនជាបងប្អូនចូលចិត្តបងប្អូនកុំភ្លេចចុច Subscribe ហើយនិង Comment បាទមកពួកយើងផងដើម្បីជាការលើកទឹកចិត្តមួយដើម្បីខ្ញុំបន្តនៅវីដេអូជាច្រើនបាទនៅឱកាសក្រោយៗទៀតបាទហើយក៏មាននៅវីដេអូផ្លាច់ផ្លែកតែខ្ញុំទាំងពីរនាក់បាទបង្ហាញតាំងពីសកម្មភាពខាងក្រៅហើយនឹងការធ្វើម្ហូបផ្សេងៗបងប្អូនហ្នឹងហើយអូខេបងប្អូនមានតែប៉ុណ្ណឹងសូមជូនពរទាំងអស់គ្នាបងប្អូនសុខសប្បាយបាទជម្រាបលាជម្រាបលាបាយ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 